សួស្តីបងប្អូនថ្ងៃនេះរៀងលយបន្តិចដែរសារដើមខែដុតមន់កូកាមួយមើលសម្រាប់គ្រឿងផ្សំគឺមានមន់ស្រែមួយស្ពៃក្តោបត្រសក់ស្លឹកក្រូចស្លឹកគ្រៃកូកាស្ករត្នោតប្រេងខ្យងប៊ីចេងទឹកត្រីក្រូចឆ្មាខ្ទឹមសនិងម្ទេសសម្រាប់គ្រឿងផ្សំរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់ដំបូងគឺយើងត្រូវយកមាន់មកប្រឡាក់ហើយយើងដាក់ប៊ីចេងប្រេងខ្យងស្ករសបន្តិចបន្ទាប់មកប្រឡាក់វាទុករយៈពេល15នាទីហើយយើងចាប់ផ្ដើមរៀបឆ្នាំងមកយើងដាក់គល់ស្លឹកគ្រៃនៅខាងក្រោមមកដើម្បីកុំឲ្យវាខ្លោចបន្ទាប់មកយើងដាក់សាច់មាន់ចូលនៅពេលដែលចាប់ផ្ដើមដាក់សាច់មាន់ហើយវាយើងខាសទឹកដែលចេញមកពីសាច់មាន់ហ្នឹងហើយចាំយើងចាក់កូកាចូលសម្រាប់អ្នកខ្លះគាត់ចាក់បន្តិចម្ដងតែនាងខ្ញុំចាក់ឲ្យវារៀងច្រើនតែម្ដងតែដើម្បីឲ្យវាឆ្អិនសាច់ខាងក្នុងល្អអញ្ចឹងយើងចាប់ផ្ដើមមកធ្វើទឹកត្រីកោះកុងមកមួយយើងដាក់ខ្ទឹមសនិងម្ទេសបុកវាឲ្យម៉ត់ដាក់ប៊ីចេងស្ករត្នោតទឹកត្រីក្រូចឆ្មាហើយយើងភ្លក់តាមចំណង់ចំណូលចិត្តយើងបន្តដុតមាន់នឹងរយៈពេលកន្លះម៉ោងទៅបងប្អូនបន្ទាប់ពីសាច់មាន់របស់យើងចាប់ផ្ដើមឆ្អិនហើយវាឡើងពណ៌ក្រហមហើយចាំយើងដាក់ស្ពៃក្តោបចូលមករួចរាល់ជាការស្រេចអរគុណច្រើនបាយបាយ